គតិបណ្ឌិតសំខាន់ៗរបស់លោកស្រីផឹងលីយានភរិយារបស់ប្រធានាធិបតីចិនលោកស៊ីជីនពីងចំពោះការចិញ្ចឹមអប់រំកូន1កូនសំឡាញ់កូនត្រូវតែមានស្នាមញញឹមពីព្រោះភាពស្រស់ស្អាតភាពជឿជាក់គឺជាទ្រព្យសម្បត្តិជាប់ខ្លួនរបស់កូនជានិច្ច2កូនសំឡាញ់កូនត្រូវរៀនធ្វើម្ហូបអាហារកូនរៀនធ្វើម្ហូបនេះគឺមិនមែនធ្វើដើម្បីនរណាម្នាក់នោះឡើយប៉ុន្តែពេលណាពុកម៉ែមិននៅចិត្តកូនអាចរៀនមើលថែខ្លួនឯងបាន3កូនសំឡាញ់កូនត្រូវតែចេះបើកបរនេះមិនមែនតាក់ទងទៅនឹងឋានៈតួនាទីនិងកេរ្តិ៍ឈ្មោះរបស់កូននៅក្នុងសង្គមនោះទេប៉ុន្តែកូនមិនអាចពឹងពាក់អ្នកដទៃបានរហូតនោះទេដូច្នេះហើយនៅពេលដែលកូនចេះបើកបរកូនលែងអង្វរករគេទៀតហើយ4កូនត្រូវរៀននៅមហាវិទ្យាល័យដែលមានគុណភាពល្អនេះមិនមែនរៀនដើម្បីយកអួតអ្នកដទៃនោះឡើយប៉ុន្តែក្នុងមួយជីវិតរបស់មនុស្សយើងម្នាក់ៗយើងត្រូវតែឆ្លងកាត់មហាវិទ្យាល័យឲ្យបានពី3ទៅ4ឆ្នាំដែលជាជីវិតដែលគ្មានលក្ខខណ្ឌតវ៉ានិងជាជីវិតដែលបានអប់រំដើម្បីឲ្យមានសតិបញ្ញានិងការគិតបានភ្លឺស្វាង5កូនសំឡាញ់កូនកាន់តែដើរឆ្ងាយបេះដូងរបស់កូនកាន់តែរឹងមាំប្រសិនបើកូនបើកចំហបេះដូងនោះកូនកាន់តែសប្បាយចិត្តប៉ុន្តែប្រសិនបើកូនងងឹតរកផ្លូវដើរមិនឃើញចូលកូនទំលាប់អានសៀវភៅពីព្រោះសៀវភៅនឹងកាន់ដៃកូនដើរទៅមុខមិនត្រឡប់ថយក្រោយនោះឡើយ6កូនសំឡាញ់កូនត្រូវចេះសន្សំសំចៃប្រសិនបើផ្ទះយើងនៅសល់ទឹកតែ2ចានចូលកូនប្រើទឹក1ចានសម្រាប់ផឹកនិង1ចានទៀតសម្រាប់សម្អាតមុខនិងខោអាវត្រនាប់7កូនសំឡាញ់កូនត្រូវរៀនអត់ធ្មត់បើទោះបីជាមេឃរលំភ្នំរលាយនៅក្នុងកលៈទេសៈណាក៏ដោយកូនមិនត្រូវយំឬគុំគួនសងសឹកនឹងអ្នកដតីឲ្យសោះហើយកូនត្រូវចាំថាភាពអត់ធ្មត់នឹងធ្វើឲ្យកូនរឹងមាំ8កូនសំឡាញ់កូនត្រូវមានអេរយាបថត្រឹមត្រូវទោះបីជាកូនហូបបាយកកជាមួយទឹកស៊ីអ៊ីវក៏ត្រូវជូតតុនិងក្រាលកំរាលឲ្យបានស្អាតហើយអង្គុយហូបឲ្យមានរបៀបរៀបរយផងដែរការរស់នៅតាមបែបធម្មតាធម្មតាប៉ុន្តែត្រូវរក្សាឲ្យមានភាពថ្លៃថ្នូររបស់កូន9កូនសំឡាញ់នៅពេលដែលកូនទៅកន្លែងឆ្ងាយកូនត្រូវចាំទុកថាក្រៅពីយកកាមេរ៉ាថតរូបទៅជាមួយហើយគឺត្រូវយកប៊ិចនិងក្រដាសទៅផងពីព្រោះទេសភាពអាចមានដូចគ្នាប៉ុន្តែអារម្មណ៍ដែលមើលទេសភាពនោះមិនប្រាកដថាមានដូចគ្នានោះទេស៊ីសេកឿអាចคล้ายជាភូមិវិទូដល់ល្បីរបស់ប្រទេសចិនបានមិនមែនដោយសារតែគាត់បានធ្វើដំណើរច្រើនបំផុតនោះទេប៉ុន្តែដោយសារតែគាត់បានកត់ត្រារឿងរ៉ាវនិងបទពិសោធន៍យ៉ាងល្អិតល្អន់ពីការធ្វើដំណើររបស់គាត់បានយ៉ាងល្អ10កូនសំឡាញ់កូនត្រូវមានផ្ទះមួយជារបស់ខ្លួនឯងទោះបីជាត្រឹម5ម៉ែត្រក៏ដោយចុះក៏វាជាផ្ទះរបស់យើងដែរពីព្រោះនៅពេលដែលកូនឆ្លួគ្នាជាមួយមនុស្សដែលកូនស្រឡាញ់ដល់បែកបាក់ក៏មិនដល់ថ្នាក់រកកន្លែងដេកមិនបានដែរសំខាន់ជាងនេះនៅពេលដែលកូនមានចិត្តក្តៅក្រហាយក៏នៅសល់កន្លែងមួយដែលធ្វើឲ្យកូនមានចិត្តត្រជាក់វិញដែរ11កូនសំឡាញ់កូនត្រូវខំរៀនតនខ្លួននៅក្មេងនៅពេលដែលកូនចាស់ទៅកូនមិនលំបាកវេទនាចិត្តកូនមានការចេះដឹងជីវិតរបស់កូនរស់នៅយ៉ាងអស្ចារ្យ12កូនសំឡាញ់មិនថានៅទីណានោះទេកូនត្រូវធ្វើជាមនុស្សដែលមានចិត្តមេត្តាធម៌ត្រូវចងចាំទុកថាការធ្វើជាមនុស្សដែលមានចិត្តបរិសុទ្ធចិត្តមេត្តាធម៌នោះអ្នកផងនឹងស្រឡាញ់ពេញចិត្តកូនជានិច្ច